រត់ដំណើរកំសាន្តរបស់ខ្ញុំខ្ញុំតែងតែជួបផលបាក់រឿងតេងសំភារៈនិងកៅផ្សេងផ្សេងតែឥឡូវខ្ញុំលែងលំបាកទៀតហើយដោយសារតែខ្ញុំទិញអាវ៉ាន់នៅក្នុង App 192ដែលជាជំរើសទី1របស់ខ្ញុំដោយសារតែ online shopping មួយនេះគឺផ្ដល់នៅទំនុកចិត្តតម្លៃសមរម្យសន្សំពេលវេលាបានច្រើនកាត់បន្ថយការ stress នៅក្នុងការទិញអាវ៉ាន់ពីខាងក្រៅព្រោះ App 192មានលក់គ្រប់ទំនិញជាច្រើនមុខគ្រប់តម្រូវការរបស់អតិថិជននេះគឺជាកាដូសម្រាប់អ្នកទាំងអស់គ្នាដែលមើលវីដេអូនេះដល់ចប់អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែវាយប្រម៉ូកូដ trip រកការបញ្ជាទិញទំនិញនៅក្នុង App 192ដើម្បីទទួលបានការបញ្ចុះតម្លៃ $2